ក្រោយពេជ្រសុភាខ្លាយជាមេម៉ាយចិត្តបួនឆ្នាំពេលនេះលើកជាសំណួរសួរថាតើមេម៉ាយមិនល្អត្រង់ណាក្រោយលែងលះប្តីចិត្តបួនឆ្នាំអ្នកមេម៉ាយពេជ្រសុភាទទួលបានបទពិសោធន៍នៅក្នុងជីវិតរស់នៅម្នាក់ឯងទោះជាកាយាររងារយ៉ាងណាក៏សុភាអះអាងថាមេម៉ាយគឺជីវិតពោពេញទៅដោយសេរីភាពគ្មានអ្វីអាក្រក់នោះទេនាងបានលើកជាសំណួរសួរមកកាន់នាយកព័ត៌មានយើងថា តាមេម៉ាយមានអីមិនល្អទៅសុភាប្រាប់ថាពេលនេះសិទ្ធសេរីភាពមានបរិបូរចង់តនាតាមចិត្តគ្មានអ្នកណារំខានអញ្ចឹងនាងមិនទោចចិត្តដែលធ្លាក់ខ្លួនជាស្រីមេម៉ាយនោះទេនាងថាពេលនេះនាងកេងនៅបន្ទប់ថៃម្នាក់ឯងគ្មានគូស្នេហ៍រួមដំណេកនោះឡើយប៉ុន្តែគេមិនដឹងថាតើការអះអាងរបស់ពេជ្រសុភានេះជាការពិតឬយ៉ាងណានោះទេ ព្រោះចំណងស្នេហារបស់នាងជាមួយនឹងប្រុសក្មេងឈុំសក្តាដោយក្រុមគ្រួសារតែមួយទៅហើយគណៈដែលសក្តាបានចេញចូលផ្ទះរបស់នាងទៀងយកអត្រៀតដោយជាផ្ទះរបស់គេដែរពេជ្រសុភាបានរៀបការជាមួយអនិកជនខ្មែរមកពីអាមេរិកលោកឡាវឆូលីកាលពីថ្ងៃទី5ខែកក្កដាឆ្នាំ2015ហើយបានលែងលះគ្នាកាលពីឆ្នាំ2016ដោយមិនដឹងមូលហេតុតែសុភាធ្លាប់និយាយថា គ្មានស្រីណាម្នាក់ចង់ជួបទុកស្រីប្តីកាន់លុយនោះទេនាងថាសម័យនេះហើយមិនមែនឬគូខុសម្ដងមួយជីវិតនោះទេគឺខុសម្ដងចាប់ដើមសារជាថ្មីម្ដងទៀតទោះយ៉ាងណាក៏ដោយពេជ្រសុភាមិនបញ្ជាក់ថានាងនឹងចូលរោងការលើកទី2នៅពេលណានោះឡើយប៉ុន្តែកាលពីខែតុលាឆ្នាំ2019នាងបានដឹកដៃលោកសក្តាទៅថតព្រីវីឌីងនិងថានទាំងកំងគ្រឿងអលង្ការសម្រាប់ថ្ងៃពិសេសរបស់នាងទៀតផង ប៉ុន្តែពេលត្រូវសួររឿងរៀបការលើកទី2នោះពេជ្រសុភានៅតែនិយាយបែបលាក់លៀមថានាងគ្មានគម្រោងរៀបការប្តីម្ដងទៀតនោះទេនាងថាសុខចិត្តសាងស្នេហ៍ដោយមិនបើកចំហហើយរឿងនាងនឹងសក្តាស្ថិតក្នុងដំណាក់កាលមើលចិត្តថ្លើមគ្នាសិននាងថាពេលនេះនាងនឹងសង្សាររស់នៅផ្ទះផ្សេងគ្នាមិនមែននៅបន្ទប់រួមជាមួយគ្នានោះឡើយ ប្រិមិត្តជាទីមេត្រីព័ត៌មានមួយនេះត្រូវបានបញ្ចប់ទៅហើយអរគុណណាស់សម្រាប់ប្រិមិត្តដែលបានស្ដាប់និងបានតាមដានជាមួយអន្តរព័ត៌មានឱកាសពេលក្រោយនឹងបានវិលមកជួបប្រិមិត្តសាជាថ្មីទៀតខណៈពេលនេះអរគុណសូមជម្រាបលា